ប្រជាជននេប៉ាល់រងគ្រោះក្នុងសោកនាដកម្មដែនអាកាសដអាក្រក់បំផុតនេះរយៈពេល3ទសវត្សរ៍កន្លងមកប្រទេសនេប៉ាល់កំពុងកាន់ទុកសម្រាប់ជនរងគ្រោះនៃក្រមហន្តរាយផ្លូវអាកាសដអាក្រក់បំផុតរបស់ប្រទេសខ្លួនក្នុងរយៈពេលប្រហែល3ទសវត្សរ៍ចុងក្រោយនេះមនុស្សចំនួន68នាក់បានស្លាប់នៅពេលជើងហោះហើរចាញ់ពីទីក្រុងកាតម៉ាន់ឌូ បុតោកាន់ទីក្រុងទេសចោពូការ៉ាបានធ្លាក់នឹងឆេះកាលពីថ្ងៃអាទិត្យទី15ខែមករាឆ្នាំ2023នេះគេមិនទាន់ដឹងច្បាស់ថាយុនហោះនោះធ្លាក់បណ្ដាលមកពីមូលហេតុអ្វីនោះទេប៉ុន្តែប្រទេសនេប៉ាល់ធ្លាប់មានប្រវត្តិសាស្ត្រសោកនាដកម្មនៃគ្រោះថ្នាក់ធ្លាក់យុនហោះដែលបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើន ជាច្រើននាក់ដំឡើងក្នុងអាកាសយានិកចំនួន72នាក់នៃជើងហោះហើររបស់ក្រុមហ៊ុន JetThai Airlines បានស្លាប់ប៉ុន្តែមានរបាយការណ៍ក្រៅផ្លូវការថាមនុស្សមួយចំនួនបានរួចរស់មានជីវិតទោះបីជាមានរបួសធ្ងន់យ៉ាងណាក៏ដោយនាយករដ្ឋមន្ត្រីនេប៉ាល់បានប្រកាសយកថ្ងៃចន្ទនេះជាថ្ងៃកាន់ទុក្ខជាតិហើយរដ្ឋាភិបាលបានបង្កើតក្រុមមួយដើម្បីស៊ើបអង្កេតលើមូលហេតុនៃគ្រោះមហន្តរាយដ៏រន្ធត់មួយនេះ upar vihat akasajor មិនមែនជារឿងចម្លែកនៅក្នុងប្រទេសនេប៉ាល់នោះទេប្រជាជាតិហិម៉ាឡៃមួយនេះសម្បូរតដោយភ្នំហើយមានទីតាំងពិបាកធ្វើដំណើរបំផុតកងវាស់ការវិនិយោគលឿយុនហោះថ្មីនិងបົດបញ្ញត្តិមិនល្អក៏ត្រូវបានស្ដីបន្ទោសផងដែរងារពីកន្លងមកការពិខែឧបសគ្គឆ្នាំ2022យុនហោះតារាអែបានធ្លាក់នៅភៀកខាងជើងប្រទេសនេប៉ាល់ដោយបានសម្លាប់មនុស្សចំនួន22នាក់ កាលពី4ឆ្នាំមុនមនុស្សចំនួន51នាក់បានស្លាប់នៅពេលជើងហោះហើរចេញពីប្រទេសបង់ក្លាដែសបានឆាបឆេះខណៈចុះចតនៅទីក្រុងខាម៉န်ឌូ